មួយត្រូវមានជំនឿជឿជាក់លើខ្លួនឯង build your own confidence គិតថាមួយអាចធ្វើបាននិងបានលទ្ធផលល្អមួយជាសិស្សថ្នាក់ទី12ទាំងអស់ជាទីមេត្រីក្នុងរយៈពេលប្រមាណថ្ងៃខាងមុខនេះមួយនឹងចូលរួមប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិគឺជាព្រឹត្តិការណ៍មួយដ៏មានសារៈសំខាន់និងជាប្រវត្តិសាស្ត្រសម្រាប់មួយដែលឆ្លុះបញ្ចាំងអំពីអ្វីដែលមួយបានខិតខំអស់រយៈពេលជាង12ឆ្នាំចាប់ពីមត្តេយ្យសិក្សារហូតដល់មធ្យមសិក្សាទុតិយភូមិក្នុងព្រឹត្តិការណ៍ដ៏មានសារៈសំខាន់នេះខ្ញុំសូមផ្ដាំផ្ញើដល់មួយនៅចំណុចមួយចំនួនដូចតទៅទី1មួយត្រូវមានជំនឿជឿជាក់លើខ្លួនឯង build your own confidence គិតថាមួយអាចធ្វើបាននិងបានលទ្ធផលល្អតាមពិតទៅមួយធ្លាប់ឈ្នះមនុស្សរាប់លានអ្នកកន្លងមកហើយតាំងពីថ្ងៃកកើតដំបូងមួយមានភាពស៊ាំលឿននិងខ្លាំងជាងអ្នកដទៃចំណុចទី2នៅពេលមុនប្រឡងមួយត្រូវបែងចែកពេលវេលាបានច្បាស់លាស់ពេលណាដែលមួយសម្រាកពេលណាដែលមួយត្រូវរំលឹកមេរៀនពីព្រោះបញ្ហាសុខភាពជាបញ្ហាចម្បងដែលធ្វើឲ្យប៉ះពាល់ដល់លទ្ធផលនៃការប្រឡងរបស់មួយចំណុចទី3នៅពេលមុនប្រឡងសូមមួយទៅដល់មណ្ឌលប្រឡងឲ្យបានមុនម៉ោងកុំផិតភ័យពេកកុំព្រួយបារម្ភពេកដែលធ្វើឲ្យប៉ះពាល់ដល់លទ្ធផលនៃការប្រឡងរបស់មួយចំណុចទី4នៅពេលប្រឡងការគ្រប់គ្រងពេលវេលាមានសារៈសំខាន់សម្រាប់មួយទាំងអស់គ្នាពិសេសប្រសិនបើមួយជួបសំណួរណាដែលពិបាកសូមកុំចំណាយពេលច្រើនពេកលើសំណួរដែលពិបាកនោះសូមបន្តទៅសំណួរណាដែលងាយស្រួលដែលអាចយកពិន្ទុបានល្អនិងធ្វើបានពេញលេញបាទជាទីបញ្ចប់ខ្ញុំសូមជូនពរដល់មួយថ្នាក់ទី12ទាំងអស់សូមប្រកបដោយជោគជ័យនិងលទ្ធផលល្អគ្រប់គ្នាសូមចងចាំថាឪពុកម្ដាយអាណាព្យាបាលញាតិមិត្តនិងមិត្តភ័ក្តិទាំងអស់កំពុងរងចាំលទ្ធផលដ៏ល្អរបស់មួយគ្រប់រូបបាទសូមអរគុណ